សំសឹកវិញណាបាទជុំមកមិញវិញកាឡាទៀតចប់ហើយចង់សម្រាប់លឿនពេកនេះចង់សម្រាប់លឿនពេកកំឡុងស្ទើរបិទទៅវិញបិទសម្រាប់ខ្លួនឯងវិញចេះបានស៊ីត្រីតន់ហ្នឹងយ៉ាចាក់សម្រាប់នាងមួយលូនណាស់មួយបាទប្រែនអីទៀតចង់ចប់ហ្នឹងចង់ចាញ់ 30% បាទខ្លាញ់អូយអញហើយម៉េមកចុះល្អចុយមានអត់ទីអានេះទៀតមែនត្រូវធ្វើអញ្ចឹងអើយអត់ទៅមែនហ្នឹងណាទឹមដឹងអញ្ចឹងផ្លាប់ពីមកគេស៊ីអានេះបាននេះមកធ្វើអីធ្វើអីគឺគេមិនប្រាប់ឆាត់ឆាត់ឆាត់ស៊ីបែរគេស៊ីចោលហឺថៃសិនចំណៃស៊ីសិនណាចោលអង្គអីសិនចំណៃស៊ីសិនទៅយើងស៊ីទៅខ្យល់ខ្យល់ឆាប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 ់តែជុំតិចតិចអូសែយ៉ាយ៉ាជួយណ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 ាទៅច្បាស់មើលផ្លាប់ចុំផ្លាប់ផ្លាប់អើយចង់ស្មោឲ្យឈ្នះហើយនឹងហងថាជួយជួយពីស៊ីចង់ស្មោឲ្យឈ្នះមកហើយតាមស៊ីអូនយល់ណាតែមកយើងស្ៀបដល់មិនតិចចឹងស៊ីលេងបានអូខេខ្ញុំតន់នេះតែគេនៅក្នុងអង្គដែរបាទដេដេនីបងមិនសែនជើងទៅបងទៅខ្ញុំទៅវិញដែរទៅលេងមកចឹងហ្មងតន់ខ្ញុំទៅវិញដែរទៅវិញដែរស្រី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 ស្មាឡើងគោលចោះហើយអើយអត់ចាំងកាឡាអញ្ចឹងមិនឲ្យជុកតិចចាំដល់ស៊ីបាត់ស៊ីទូគេបានមិញគេច្រឡំនេះអីណាយើងពងមកអុកយើងទៀតអូនចាំចាំចាំយឹកហាប់យីពងមកធ្វើអីនោះចាំដូចនេះឡើងផ្លាប់មកធ្វើអីធ្វើអីគឺគេមិនប្រាប់ទេអ
មកមកបបតែទៀតហើយញ៉ាំអាបាច់ត្រឹងអាយើយ៉ាចុញព្រីហូបទៀតអអត់ឃើញជើងសេះអញភាំងថាអុកផងមិញប្រឹងអីច្រើនមិញចាំមានចាំប្រឹងគិតអីហងតកហើយខ្លាចនេះដាច់តែឥឡូវចង់ចាញ់វិញមិញហ្នឹងសាំមែនសាំមែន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 ហឹមអត់ចង់ត្រីទេខ្លាចមែនបិទទូវាយតោះសោះអស៊ីពីទេណាអស៊ីពីអស៊ីអស៊ីយោស៊ីតុកអីពីអីរឹបរឹបពីអីបាយទូអូស្អីយោដាច់ចិត្តទៀតហើយអត់កើតស្រាណមិញអឺយើងដាក់មកស្ពេចឹងតតមកហើយចង់ស្អីចង់ស្អីស៊ីថៃទៅទីដាក់ខ្ញុំអាច SI ផាំគេសត់ហ្នឹងចប់ស៊ីមកស៊ីចាំខ្ញុំគេរត់ចាញ់វិញវិញដល់ហុកច្រើនពេកអីយ៉ាត្រេសអីបានបានយ៉ាងច្រើនពេកអើយចូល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 មកចាំងចូលទៅចាក់ហើយហ្នឹងអឺអឺ
ចុះទៅបានទៀតអត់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 អ
បាយទៅត្រាស់នេះខនបាទចូលបាយទៅជាបាយបាទបាយយើងទៅជិះតាមផៃផៃចាញ់វិញខ្ញុំខ្ញុំសាមញ្ញចូលយ៉ាសាច់ណាត់
អីអត់ស្អីស្អីតែជើងសេះហ៎អីបាយទូមិនកើតពីប្រឹបចង់កណ្ដាលបាយទូស្មានស្មានសេះក៏យើងចាប់ទូចឹងវិញអូណាមានមិញណាហើយឡាយជ្រុលប្រយអូនគិតហើយលឿនចាក់ទៅបានទៅដល់មកទឹកហ្នឹងចូលដាក់បាយហូរទឹកហើយបាក់ចូលវិញចាំទីណាបុកឲ្យស៊ីបាត់ទៅក្រន 700,000 សាវ៉ា
ភឹងភឹងព្រឹងបាទអត់ចាយច្បាស់តែរួចហ្នឹងណាដឹងវិញណាដឹងវិញហ្នឹងណាបាទ
ងាត់ទៀតវ៉ាន់ហើយដល់ប្រខែស្ពីមានកងតបកងស្ទើរយុទ្ធសាស្ត្រមកឡំបានសាក់សាំង